ើបមិនរួចទេជួយផងអើយជួយផងកើតអីហ្នឹងខ្ញុំងាប់មិនរួចទេអើយអូនមានកើតអីអត់ហ្នឹងអត់អីទេបងជួយលើកខ្ញុំតិចមកបងមកចាំមកជួយលើកអើយមានត្រូវអីអត់ហ្នឹងហ៎អត់អីទេបងលបកស្បែកតិចតួចចាំមកមកឯងឈាមហើយឈាមមែនតើរួចអត់បើអត់ប្រកាន់ទេចាំខ្ញុំជូនទៅផ្ទះអូមិនអីទេបងខ្ញុំដូចជាលែងសឹកអីហើយណែផ្លូវស្ងាត់អញ្ចឹងណាមិនគួរដើរម្នាក់ឯងទេអូពិតមែនហើយឮថានៅភូមិនេះសម្បូរជនអន្តពាលណាស់មែនទេអូនមិនមែនជាអ្នកភូមិនៅទីនេះទេអូយាយតាខ្ញុំនៅទីនេះខ្ញុំមកលេងពួកគាត់បើអញ្ចឹងយកលេខបងមួយទៅអញ្ចឹងស្នុកពេលណាដើរម្នាក់ឯងចាំទៅហៅបងពិតមែនអូឲ្យតែត្រូវការអញ្ចឹងក៏បាន012ម៉ានទៀតបង00ម៉ានទៀតតូន0ម៉ានទៀតបង03ដង0ឆឹងអរគុណច្រើនហេបងថ្ងៃក្រោយជួបគ្នាបាយបាយអូយរំភើបណាស់យេណាយើងសួរថាពីណាគេតែរំខានតបន្ទុកគេផ្សេងអូយនិយាយមិនម៉ាត់ណាស់ដែរវាស្លាប់ហីកណ្ដាលថ្ងៃចាស់ក៏ខ្លាចម្ល៉េះមីងនៅតែណាមកប្រហែលក៏គួរឲ្យខ្លាចដែរតើជាអ្វីមិនមែនជាខ្មោចមិនមែនជាព្រាយតើជាជនអន្តពាលអាឡូលោកតូនីទទួលបានដែរតើមានដំណឹងអ្វីនៅទីនោះខ្លះហើយបានតម្រុយខ្លះហើយកតោន2ម៉ោងទៀតចាំជួបគ្នាឥឡូវនេះខ្ញុំរវល់បន្តិចណាអូខេណ៎តែមកនងអូមិត្តភក្តិខ្ញុំមីងតោះជួងខ្ញុំទៅផ្សារបន្តិចនៅស្រុកនេះមក6 7យប់ក៏ចូលដេកអស់ហើយបោះថ្ងៃឡើងមានគ្នាពេកតបអីអ្នកចាំដើមនុស្សឲ្យឡើងមកភូមិខ្លាចគ្នាមកក្រុមតូចឲ្យពួកវាធ្វើអីស្រែកចិត្តតាអូយអាណាធានធ្វើឲ្យពួកវាបើវាមានពួកឡើងពេញដៃយកស្អីខ្លះទៅមីងកំបិតហៅក៏ភ្លើងក៏ពួកវាមានដែរយើងមិនដូចវាអត់ខ្ញុំក៏ចង់ឃើញដែរសាននេះហ่าឬឆ្កែភូមិតិចហើយមីងហើយប្រាដល់សាននឹងឯងអាហើយប្រកាច់ឡើងមកអូមីងអាណាក៏តោះអាហើយប្រកាច់ទៅយកទៅមីងហើយនេះអីអូនោះមកខ្លាញ់លក់កន្លែងហ៎មីងចង់ហូបអីអូយស្អីចាំបានដែរយើងហ៎អូតំពាំងនេះល្អតើនេះអំច្រកតំពាំងខ្ញុំ5000មកអើអត់ទេយើងរកស្ត្រីហត់តំពាំងអត់បានទេឥឡូវមីងចង់ហូបអីចោះអូយយើងស្អីក៏បានដែរដកតំពាំងចាញ់បានហើយបើឆាក្តៅអត់ទឹកហត់អូនចេះវិញមីងស្លោសម្លោមជូអើអត់ទេស្លោមជូដាក់ប្រហុកយើងមិនចេះស៊ីទេឥឡូវមីងឯងចង់ហូបអីប្រាប់ខ្ញុំវិញបានស្រួលស្អីក៏បានដែរអ្ហ៎អមនុស្សតាណាហើយអ្ហ៎
មិញនេះខំមើលពួកគេមិនដាក់ភ្នែកទេមិនគួរតាមមិនទាន់សោះនាងស្រីម្នាក់នោះដូចជាតាមដានយើងវាចោលភ្នែកមើលយើងយូរតាំងពីយើងចេញមកម្ល៉េះតើវាជាអ្នកណាអេហើយខ្លួនឯងទៅណាហ្នឹងនៅទិញហូបសក់សក់ក៏បាត់ទិញវិញទៅមិញចាប់ដល់ផ្ទះខ្ញុំអ្នកធ្វើនេះមិញទិញរួចហើយបើខ្លួនឯងនៅចង់ទិញអីទៀតហ្នឹងមិញចាំអូអត់ទេមិញតោះឥឡូវយូរទៅផ្ទះទៅអញ្ចឹងមិញដើរទៅយកកង់សិនហើយឯងនៅមើលស្អីណងអត់អីទេមិញតោះតោះយីងទៅមករកអញជួយហ៎អេទៅមែននឹងកូននេះហើយហេកុំមានអីទិញតាំងការនឹងហ៎បាយចំពេលខ្ញុំជីជាមួយនេះ5ឆ្នាំហើយនឹងអើយអីក៏សួយម្លេះខ្ញុំហ៎ហើយកុំលោច្រាមពេកជាអ្នកបដាអស់ហ្នឹងណាហើយបើដឹងបាយចឹងខ្ញុំជីមតោដុបបាត់ហើយហើយកុំនិយាយច្រើនជាអ្នកបដាតានោះនឹងមកគាត់មានជាងប៉ះហើយណៃណៃណៃថ្ងៃនេះយកមានសំណាងល្អហើយសំណាងល្អឯមីងអត់យល់នឹងឯងមានឃើញមនុស្សពីរនាក់ពាក់ឈុតខ្មៅដើរសម្ដៅមកយើងអត់អូឃើញដែរហើយយើងឯងនេះក៏សំដងម្ល៉េះតោះក៏តបមកអ្នកទាំងអស់គ្នាពួកខ្ញុំមកលើកនេះហ่าមិនមែនមកដោយដៃទទេទេពួកខ្ញុំទាំងពីរនាក់បានរួមសហការយកអំណោយខ្លះមកចែកជូនពួកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំជឿថាបងប្អូនបានទទួលហើយនឹងសប្បាយចិត្តបើអញ្ចឹងមែនណាខ្ញុំអស់ស្លាប់ហើយអ្នកទៅពីមិនត្រឹមតែជួយពួកខ្ញុំកន្លងមកទេឥឡូវថានឹងចង់អំណោយទៀតបាត់អត់នឹងហ៎អាណាអាណាមិនឃើញផងឃើញតែដៃទទេហ្នឹងហ៎បើអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ខ្ញុំពិតណាស់ខ្ញុំមិនដែលកុហកទេប៉ុន្តែបន្តិចទៀតនេះខ្ញុំនឹងឲ្យគេដឹកអំណោយជូនអ្នកទាំងអស់គ្នាហើយចាំដឹកមកសិនចាំនិយាយឥឡូវមិនឃើញមិនជឿទេប្រហែលជា30នាទីទៀតអំណោយនឹងមកដល់ហើយអ្នកទាំងអស់គ្នានឹងសប្បាយចិត្តយើងមិនជឿអូម្នេះម្នេះម្នេះអូយអពុយគាត់អាចចេញអត់ចេះខ្មាស់គេមែនណាហើយអើអើហើយនឹងក៏តបមកតាមែនអូយតបកូនជូហ្វាហ្វាចាំឲ្យគួយដងហ្វាហ្វាគេទៅគេមិនក៏ហក់យើងមែនណាកូនឯងមកមិនចេះនៅស្ងៀមសោះហើយទៅប្រកាន់អីវាអមកអកមកទៅប៉ុណ្ណឹងណែណាគេថាទឹកដោះគោជូហ្វាហ្វានឹងចរួយជដងហ្វាហ្វាមានរង្វាន់ណាមានរង្វាន់មួយសែនរៀលមានរបស់រង្វាន់ឯណោកុំភ្លេចណាបងប្អូនចាហើយគឺដងហ្វាហ្វានឹងទឹកដោះគោជូហ្វាហ្វាសិតតែមានរង្វាន់ដូចគ្នាលោកផននេះតើបានអីខែដែរយើងមានការងារធ្វើហើយមានឡើតាំងពីម្ដងដំបូងម្លេះអញ្ចឹងការងារដំបូងនេះប្រកបដែរហើយណាអូខេយើងចាប់តាំង